គេថា Henry Moon មិនថារដ្ឋាភិបាលនឹងមិនយកចិត្តទុកដាក់ជួយអ្នកក្រព្រោះគាត់ស្ដាប់សូនតារាហើយគាត់បានណែនាំចន្ទរាជាតូនសិស្សសូនតារាឲ្យមិត្តភក្តិគាត់នឹងណាឧស្សាហ៍ចូលស្ដាប់សូនតារាទៅគឺកើនចំណេះដឹងវិទ្យាសាស្ត្រសង្គមជាពិសេសកើនបញ្ញាចំណេះដឹងជាបញ្ញាបងប្អូនណាគីមលីអ៊ីវពេលនោះខ្ញុំសួរគាត់ខ្ញុំយើងពីប្រវត្តិសន្តានីរបស់ខ្ញុំតិចដើម្បីឲ្យដឹងសាច់គ្រឿងថាជាគ្រឿងខ្លែងខ្ញុំសួរថាចុះមិនបានហ៊ានប្រាប់គូគណៈបពាជីវជនទៅគណៈនិយាយទៅខឹងហ៎គាត់ឆ្លើយប្រាប់ខ្ញុំថាគាត់មិនមែនជាគណៈបពាជីវជនចំទួទេរិន្ទាកឹមណាកាលរដ្ឋគាត់គឺជាអ្នកខាងណាក៏ត្រូវពេលនោះបានជាគាត់នឹងសុកលីមលីចង់ឲ្យស្ដាប់ថាចឹងបានជាគាត់ថាបានខ្ញុំនឹងចង់ឲ្យស្ដាប់លោកគ្រូដើម្បីឲ្យគាត់នឹងណាកុំប៉ាតណាប៉ាតណីតែរិទ្ធីកដេចប់មិត្តភក្តិគាត់ក៏ថាអញ្ចឹងយើងមិនដឹងថារដ្ឋាភិបាលអត់ជួយប្រទេសអត់អភិវឌ្ឍគិតគូរដល់ជីវភាពអ្នកក្រីក្រធ្វើម៉េចបើមានមនុស្សរត់ទៅធ្វើការស្រុកថៃព្រោះមនុស្សចង់ទៅណែអ្នកខ្លះគេចង់ទៅបរទេសអត់ចូលចិត្តធ្វើការស្រុកខ្មែរតន្ត្រីឆ្លងដែនឆៃយ៉ាសច្ចាហើយយើងមិនឃើញទេរដ្ឋាភិបាលអ្នកណាក្រីក្រគេមានបាញ់ក្រីក្រតើអាហ្នឹងហើយដែលយើងមិនអាចនិយាយថាស៊ូឈៀនរដ្ឋមិនជួយអ្នកក្របានទេវាមិនសមហេតុផលខ្ញុំទៅជ័យហើយគាត់ក៏និយាយថាឥឡូវហ្នឹងតើឲ្យជួយអ្នកក្រយ៉ាងម៉េចទៀតចាំតែយកបាយទៅបច្ចុកឬក៏យ៉ាងម៉េចណារិនថាទៅសំណួរនេះដែលសំខាន់ណាបងប្អូនសំណួរអត្តហេតុអត្តណោនេះថាជាសំខាន់កន្លែងហ្នឹងតើព្រោះតើឲ្យគេយកបាយទៅបច្ចុកបានហៅថាជួយអ្នកក្រតើបើមានទស្សនៈយ៉ាងដូចនេះអង្គរបុរីស្រុកកំណើតតើលោកគ្រូឆ្លើយតបយ៉ាងដូចម្ដេចមកពុតពាក្យនេះមិនស្រួលឲ្យតែគណៈបព្វជិជនគឺនិយាយពេញភូមិមកណាចេញអង្គតន្ត្រីសម័យមិនស្រួលនិយាយហ៎ហើយចាំតែឲ្យគេយកបាយទៅបញ្ចុកបានហៅថាជួយហ៎ហើយមិនចេះជួយខ្លួនឯងណែបងប្អូនចម្លើយសូនតារាទឹកជីមិញជាចម្លើយវិទ្យាសាស្ត្រណែដូចតទៅជួយមនុស្សគឺមិនមែនយកបាយទៅបច្ចុកទេយកបាយទៅបច្ចុកបង្កើតជនពិការគណិតកន្តិកឡង់ជួយប្រជាជនមិនមែនចែកបានក្រីក្រទេបងប្អូនធ្លាប់ឮសូនតានិយាយអីគឺចែកការងារចែកបានក្រីក្រមិនអាចលុបបំបត្តិអ្នកក្រីក្រទេគឺបង្កើតអ្នកក្រីក្រនិកសាឡនធ្វើឲ្យមនុស្សខ្ជិលចង់ក្រតារាស៊ីទីជាអ្នកដឹកនាំប្រទេសអ្នកក្រត្រូវតែជួយប៉ុន្តែបណ្ដោះអាសន្នមិនមែនឲ្យអ្នកនឹងដេកត្រាំនៅក្នុងភាពក្រីក្រតពុជតកូនតចៅទេ
ត្រូវគិតថាបើអ្នកនោះកាន់បានក្រីក្រតើបានក្រីក្រមានអាយុកាលប្រមាណ1ឆ្នាំ2ឆ្នាំ3ឆ្នាំតើរដ្ឋមានកម្មវិធីតាមដានអ្នកកាន់បានក្រីក្រដែរឬទេយើងតែជនៅស្រុកអាមេរិកនៅស្រុកនេះមានប៉ុន្តែគេមានកម្មវិធីតាមដានហ្នឹងមិនត្រួតត្រាទេគឺជួយថាអ្នកនឹងអត់ការងារធ្វើគេខិតខំបង្កើតភ្នាក់ងារឃុំដើម្បីជួយរកការងារឲ្យមនុស្សនឹងវាធ្វើកុំឲ្យមនុស្សនឹងវាកាន់បានក្រីក្រហ្នឹងហើយណាមួយទៀតបើមនុស្សទាំងអស់កាន់បានក្រីក្ររត់វាដួលរត់វាងាប់រត់អត់មានលុយទេណាអញ្ចឹងរុស្សភ័ណ្ឌចំឡោយសន្តរាហ្នឹងហៅវិទ្យាសាស្ត្រឡូហ្សិកណាសូមនិកស៊ូអ្នកក្រត្រូវតែជួយបានក្រីក្រគួរតែមានប៉ុន្តែមិនត្រូវបង្កើតវាទៅជាការចែកចាយនោះទេត្រូវតែយកវាធ្វើជាបណ្ដោះអាសន្នហើយត្រូវបង្កើតនឹងចែកការងារអ្នកដែលនិយាយថាខ្មែរចង់ទៅថៃខ្មែរចង់ទៅលេងអត់ចង់ទៅធ្វើខ្ញុំគេទេដោយសារនៅក្នុងស្រុកស្រឡាញ់មិត្តភូមិអត់មានការងារធ្វើអញ្ចឹងចម្លើយតនេះច្បាស់ណាស់បងប្អូនណាស្រីម៉ាំងសន្តរានិយាយគឺច្បាស់ណាស់មែនទេចែកការងារទើបបំបត្តិទើបជួយដល់អ្នកក្រីក្រចែកបੰងការងារមិនជួយអ្នកក្រីក្រទេចេះសួរថាត្រូវតែចែកទេខ្ញុំនិយាយឲ្យត្រូវតែចែកប៉ុន្តែត្រូវចាត់ទុកថាវាជាបណ្ដោះអាសន្នជាស្ពីនមិនមែនជាមុខរបរទេបាញ់ក្រីក្រមិនមែនជាអាជីពទេជាស្ពីនស្ពីនមានតែមិនតែឆ្លងផុតផុតទៅគ្នាវេទនាជាបូណាណាស់នេះត្រូវឆ្លងរត់ត្រូវមានអញ្ចឹងបានជាគេវាតម្លៃរដ្ឋាភិបាលមួយថារដ្ឋាភិបាលនឹងមានសមត្ថភាពឬអសមត្ថភាពគេអត់មើលទៅលើការចែកណយទេអានឹងបោកប្រាស់ប្រជាពិភពទេពូសវណ្ណាគឺគេមើលទៅលើតើប្រទេសនឹងសម្បូរការងារអត់ដូចនៅស្រុកថៃសឹមសម្បូរគេអាចថាប្រទេសរដ្ឋាភិបាលល្អដូចហ្នឹងសម្បូរការងារមិនថាសម្បូរចុះបសល់ឲ្យខ្មែរធ្វើ2លានអ្នកសល់ឲ្យភូមិមេធ្វើ3 4លានអ្នកសល់ឲ្យឡាវធ្វើមកកោកហេតុអីបានជាយើងខួរក្បាលដូចគ្នាយើងមិនការងារណាមិនបានសល់ឲ្យបរទេសធ្វើផងភពបុណ្យធឿនយើងបែរជាអត់យកប្រជាជនទៅផ្ញើស្រុកគេហើយឲ្យផ្ញើលុយចូលស្រុកខ្មែរហើយអួតថារឿងសេដ្ឋកិច្ចនេះចម្រើនអញ្ចឹងចម្លើយរបស់សូនារ៉ាជាណូរីណាត្រូវតែបង្កើតការងារឲ្យអ្នកក្រទើបអាចកាត់បន្ថយភាពក្រីក្របានព្រៃចំណេះ share វីដេអូនេះទៅកាន់ព្រៃចំណេះទៅទៀតខ្មែរមនទូរទស្សន៍សូនតារារមិតាគុំវិទ្យាហេរ៉ូស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតប្រធានបទទី1បងប្អូនខ្ញុំនិយាយកាត់បន្តិចជុំកក្តាបើមានគេខលមកអានឹងត្រូវបញ្ចប់ការផ្សាយតលតែធម្មតាថ្ងៃនេះខ្ញុំមានរវល់ទេមានណាត់តាឥឡូវយើងបន្តទៅនិយាយបានប៉ុណ្ណាយកប៉ុណ្ណឹងព្រីជមិតឥឡូវនេះយើងខ្ញុំចង់និយាយអំពីព្រឹត្តិការណ៍នៅក្នុងប្រទេសកម្ពុជាបន្តិចព្រោះវាពត់ជុំវិញនៅក្នុងប្រធានបទទី1និងប្រធានបទទី2នេះព្រឹត្តិការណ៍ត្បិតតែមានច្រើនប្រពេះប្រប៉ោះមែនឈុនគីមីប៉ុន្តែបច្ចុប្បន្នវាបដោតជុំវិញទៅលើទឹកដីបូរីបូរ៉ាបដោតជុំវិញទៅលើទឹកដីទៅលើ VCL ណាអញ្ចឹងទោះជាយើងនិយាយយ៉ាងណាក៏ដោយបើមិនដកចង់និយាយថាមិនដកខ្លួនចេញ
PVCL គឺបញ្ហានៅក្នុងប្រទេសកម្ពុជាគឺមិនចប់ទេណាប្រិយមិត្តខ្ញុំនិយាយបន្តិចមានបងប្អូនយើងមួយចំនួនគាត់ថាណែហេតុអីបានខ្ញុំប្រើ VCL ខ្ញុំនិយាយម្ដងទៀតព្រោះខ្ញុំយោងតាមកឹមសុខជាហៅថាវៀតណាមជាប្រធានអញ្ចឹងឥឡូវនេះខ្ញុំទាញខណ្ឌណានឹងទុកបន្តិចព្រោះយើងនិយាយច្រើនហើយខ្ញុំនឹងទៅយកដល់ក្នុងប្រធានបទទី2វិញឆ្លៀតថ្ងៃនេះគឺជាថ្ងៃទី2ខែកញ្ញាជាខួប7ឆ្នាំនៃការចាប់ខ្លួនលោកប្រធានកម្មសខានៅគេហដ្ឋានរបស់គាត់អញ្ចឹងខ្ញុំដាក់ចំណងជើងនេះខ្ញុំសួរថាតើកម្មសខានៅឯណាមានន័យជ្រៅណាស់បងប្អូនខ្ញុំមិនមែនមានន័យថាបាត់កម្មសខាទេមានន័យថាមនុស្សស្ទើរតែភ្លេចទៅហើយទាំងជាតិទាំងអន្តរជាតិសួរថាបងប្អូនយើងអាចនិយាយខឹងលោកគ្រូថាអឺមានណាគេភ្លេចគេនៅចាំអានឹងនិយាយថាមិននិយាយទៅប៉ុន្តែជាក់ស្ដែងសួរថាបច្ចុប្បន្នអ្នកណារំលឹកពីកម្មសខាខ្លះតើអន្តរជាតិណាទូតអាមេរិកអ្នកណាដែលរំលឹកពីកម្មសខាខ្លះវ៉ាន់រីលួនបងប្អូនខ្ញុំនិយាយនេះគឺខ្ញុំចង់ឲ្យយើងទាំងអស់គ្នាកុំភ្លេចចាស់កុំភ្លេចកម្មសខាទោះក្នុងលក្ខណៈក៏ដោយខ្ញុំចង់សួរបងប្អូនថាឥឡូវនេះជាងតើកម្មសខានៅឯណាអាមិចបានជាមនុស្សលែងលែងនិយាយនិយាយដែរសម្រាប់ខ្ញុំជួបដូចជាមួសុខួរនៃលោកប្រធានសំស៊ីគាត់ជួបជាមួយអ្នកនេះហ្នឹងគាត់តែងតែរំលឹកមុនគេគឺកម្មសខាប៉ុន្តែវាមិនមែនជាវាមិនមែនជាព្រឹត្តិការណ៍ដែលកងរំពងដូចជា VCL ដូចជាព្រឹត្តិការណ៍អីផ្សេងផ្សេងនេះអញ្ចឹងថ្ងៃនេះខ្ញុំរំលឹកប៉ុន្តែយើងអាចសួរទៀតថាតើខ្ញុំអាចធ្វើឲ្យស្ថានភាពរឿងកម្មសខានឹងដូចកាលពេលថ្មីថ្មីទេអត់ទេខ្ញុំអត់មានសមត្ថភាពទេកុំថាឲ្យខ្ញុំសំមិនស៊ីក៏អត់ដែរហេតុអីជាច្បាប់ធម្មជាតិណាបងប្អូនរបស់បើកើតហើយគឺវាត្រូវតែមានសកម្មភាពបើវាអត់មានសកម្មភាពទោះជាអត់មានអ្នកណាសម្លាប់ក៏វាស្លាប់ដែរចំណុចសំខាន់ខ្ញុំចង់និយាយទៅនេះមិនថាកម្មសខាមិនថាសំរងស៊ីទេសំរងស៊ីគេដល់បើអត់សកម្មភាពវាស្លាប់នយោបាយគឺបដោតទៅលើសកម្មភាពណាអញ្ចឹងយើងអាចទិញទីសំណួរឆ្លើយទៅតាមលោចិកមួយតើកម្មសខានៅឯណាជាងវណ្ណៈជុះជិលម៉ូតូហេតុអ្វីបានជាបាត់កម្មសខាដោយសារតែគាត់អត់សកម្មភាពដោយសារតែគាត់អត់សកម្មភាពសួរថាតើទៅបន្ទោសកម្មសខាយ៉ាងម៉េចអក្ការតាមបែបនេះបើគាត់ជាប់គុក27ឆ្នាំក្រោមកណ្ដាប់ដៃរបស់ហ៊ុនសែនរមេតាគុំឲ្យគាត់ធ្វើសកម្មភាពយ៉ាងម៉េចបងប្អូនកម្មសខាជាប់គុកមិនមែនមានន័យថាកម្មសខាជាប់គុកទេនិយាយភាសាទស្សនវិជ្ជាកម្មសខាជាប់គុកមិនមែនមានន័យថាកម្មសខាជាប់គុកទេតើតែកំណត់កម្មសខាជាប់គុកបើកំណត់កម្មសខាមានសេរីភាពកម្មសខាជាប់គុកនឹងមានកម្មសខារាប់លានអ្នកមិនជាប់គុកអរគុណណាអាទស្សនវិជ្ជាគេតែលោកសិត្រូវ
កម្មសិក្ខាទី1គឺបុគ្គលកម្មសិក្ខាដែលកំពុងទៅជាប់គុកកម្មសិក្ខាទី2គឺកម្មសិក្ខារាប់លានអ្នកនៅជុំវិញប្រទេសជុំវិញប្រទេសជុំវិញពិភពលោកដូចសំរងស៊ីក៏និយាយថាសំរងស៊ីមិនមែនមានតែមួយទេសំរងស៊ីមានច្រើនណាស់ដូចគ្នាកម្មសិក្ខាក៏មិនមែនមានតែមួយដែរកម្មសិក្ខាមានច្រើនណាស់ប៉ុន្តែហេតុអីបានជាកម្មសិក្ខាជាប់គុកប៉ុន្តែបែរជាកម្មសិក្ខាជាប់គុកទាំងអស់អានឹងជាសំណួរសំខាន់ណាស់អញ្ចឹងយើងអាចឆ្លើយថាមិនមែនកម្មសិក្ខាជាប់គុកទេគឺមកពីគំនិតរបស់គាត់ជាប់គុកបងប្អូនកម្មសិក្ខាគាត់មានអ្នកគាំទ្រតើគាត់មានកូនគាត់ហ្នឹងគាត់មានអ្នកស្មោះស្ម័គ្រជាមួយគាត់ដែលអាចធ្វើសកម្មភាពបានណាអាតានេះខាន់គាត់មែនទេដែលអាចធ្វើសកម្មភាពបានប៉ុន្តែហេតុអីបានជាអត់ធ្វើសកម្មភាពអាចអត់ធ្វើសកម្មភាពហ្នឹងណាដែលហៅថាស្លាប់ហេងលៀបលុកគ្រឿងសង្ហារហ្នឹងអាហ្នឹងហើយបានជាខ្ញុំថាសូនតារាជួយអត់បានសំរងស៊ីក៏ជួយបាននរណាក៏ជួយមិនបានដែរហេតុអីបងប្អូននៅក្នុងពុទ្ធសាសនាគេថាអត្តាហិអត្តនោនេថោខ្លួនទីពឹងខ្លួនបរារិជ្ជសិនឬភាសាគេហៅទស្សនៈសកលមិនមែនទស្សនៈនេះទេទស្សនៈសកលណាដើម្បីឲ្យព្រះជួយត្រូវជួយខ្លួនឯងសិនព្រះជួយតែអ្នកដែលជួយខ្លួនឯងទេភាសាបារាំងគេថានេះតេតួអីចឹងហ្នឹងខ្ញុំមកជាបារាំងរតេតួមែនទេមែនទេជួយខ្លួនឯងមុនពេលដែលអ្នកលឺសែលតេតេរ៉ាណែបារាំងគេថាតេតតេតួលឺសែលតេតេរ៉ាតេតេរ៉ាតេតនឹងគេថាទៅទុយអីថាទុយស្អីយ៉ាងតេតួហ្នឹងជួយខ្លួនឯងពេលតេតទៅតុកពេកអាហ្នឹងអើដឹងអញ្ចឹងព្រះខ្មែរយើងគេថាខ្លួនជួយខ្លួនឯងទៅព្រះជួយខ្លួនឯងបានអានេះអញ្ចឹងបើកណែយើងតបខ្លួនឯងគឺមិនអាចទេមេដឹកនាំគឺជាមេដែលខុសហើយបង្កើតអ្នកគ្រប់គ្រងនិងបង្កើតអ្នកដឹកនាំថ្មី1ចំណុចទៅនេះខ្ញុំនឹងនិយាយ3ចំណុចសំខាន់សំខាន់ហើយឆ្លុះបញ្ចាំងអំពីស្ថានភាពនយោបាយបច្ចុប្បន្នសម័យឆ្នាំសំណួរគេថាលោកគ្រូទស្សនៈខ្លះទីនេះខ្ញុំនិយាយសរុបនេះសត្វសុរៈយើងគួរតែបដូរអិរិយាបថគណៈបកប្រឆាំងសំរងស៊ីក៏ដោយនៅក្រៅប្រទេសក៏ដោយយើងត្រូវតែចូលរួមមូលនិធិគួរតែចូលរួមមូលនិធិដើម្បីសម្រាលស្ថានភាពណាកុំឲ្យហ៊ុនសែននឹងចាប់ដាក់គុកនឹងដើម្បីឲ្យហ៊ុនសែននឹងដោះលែងអ្នកដែលកំពុងជាប់គុកមានទស្សនៈខ្លះទៀតថាយើងគណៈបកប្រឆាំងនៅក្រៅស្រុកសំរងស៊ីមិនគួរណាចាក់សាំងបិញឆេះកំហឹងធ្វើឲ្យហ៊ុនសែនក្តៅចាប់មនុស្សដាក់គុកទស្សនៈខ្លះគេថាអឺសំរងស៊ីគាត់និយាយរឿងបងក្លាដេសអឺសំរងស៊ីប្រកាសចូលស្រុកខ្លួនឯងនៅក្រៅប្រទេសមុងស្រៀមស្រីអត់មានបញ្ហាអីទេគ្រាន់តែបញ្យុះបងប្អូនមានគេខលមកខ្ញុំសុំទោសបាទបងប្អូនបាទដូចសាត់ឆាយូសូហ្វាអរគុណប្រិយមិត្តដែរហ៎បងប្អូននៅតដែលអត់ទៅណាបាទខ្ញុំ
ដោយដែលនិយាយនៅក្នុងគ្រឹះខ្លាំងជាមួយនឹងចឹងមានណាត់បាទមានណាត់ជាមួយនឹងកិច្ចការរដ្ឋបាលបាទកិច្ចការកដាស្នាមនៅស្រុកប្រាំងគឺថ្ងៃនេះក៏ផុតពីបោកទៅគឺយើងមិនអាចចាំរហូតដល់ថ្ងៃស្អែកបាទហើយណាមួយទៀតថ្ងៃស្អែកតែផុតទៅជាកាលមួយអាទិត្យអីបានធ្វើត្រឡប់មកវិញសេរីករណាសកុនអញ្ចឹងមេតាខន្តីបេតុតែទោះយ៉ាងណាត្រឡប់មកវិញដល់ណាឲ្យបាញ់មិញនឹងភ្លេចបាត់ហើយបាទឥឡូវចុះទៅក្រោមបាទនេះមានបងប្អូនយើងណាដូចដាក់ថ្ងៃនេះដាក់កាមេរ៉ាទៅមុខទៅឃើញតាំងមានខ្លះគេចង់បានកង់ណាបាទកង់នឹងកដោគេទេបាទហើយគ្នាយើងណាគ្នាយើងមិនធម្មតាទេបាទមិនជារឿងលេងសើចអស់ប្រមាណនាទីសុំមើលតិចបាទទេច្រើននាទីតើបងប្អូនមែននេះសុកចិត្តនៅចាំគឺនៅដដែលបាទអង្គុយមើលតាំងលោកគ្រូលេងហ្នឹងទៅអញ្ចឹងឥឡូវយើងបន្តទៀតបងប្អូនណាហើយបើជាកន្លះម៉ោងទៀតមានដែលបើមានអាចមានទូរស័ព្ទចន្លោះពីកន្លះម៉ោងទៅ1ម៉ោងទៀតតែខ្ញុំគិតថាបើសិនដល់1ម៉ោងទៅការផ្សាយផ្ទាល់របស់យើងខ្ញុំគិតថាបើជា1ម៉ោងនៅកន្លះ40 30 40នាទីទៀតហ្នឹងគឺកៅច័ន្ទចប់ណាសែងផលៃតខ្ញុំនិយាយអំពីសាវតាអំបញ្ញមិញហ្នឹងគឺគេនិយាយរឿងជាទូទៅគឺគេស្ដីបន្ទោសទៅលើការតស៊ូរបស់យើងគឺស្ដីបន្ទោសទៅលើសម្លេងសម្រែករបស់អ្នកក្រៅប្រទេសគឺស្ដីបន្ទោសទៅលើសកម្មភាពរបស់សំរងស៊ី